មាសបានហក់ឡើងខ្ពស់ដល់ $2,655 ដុល្លារក្នុងមួយអោនក្រោយចេញរបាយការណ៍ CB កាលពីយប់មិញតម្លៃហាងជ័យមាសអន្តរជាតិនៅព្រឹកថ្ងៃទី24ខែកញ្ញាឆ្នាំ2024មាសបានហក់ឡើងខ្ពស់នៅតម្លៃ $2,655 ដុល្លារក្នុងមួយអោនឬស្មើនឹង $3,201 ដុល្លារក្នុងមួយរំលឹងដោយសារតែការធ្លាក់ចុះនៃទំនុកចិត្តអ្នកប្រើប្រាស់នៅក្នុងសហរដ្ឋអាមេរិកនិងការធ្លាក់ចុះនៃទិន្នផលរដ្ឋាភិបាលរបស់អាមេរិកព្រមទាំងការទន់ខ្សោយនៃប្រាក់ដុល្លារអាមេរិកផងដែរទោះជាយ៉ាងណាមាសបានកើនឡើងបន្ថែមទៀតនៅមុនពេលបិទទីផ្សារឈានចូលដល់ថ្ងៃទី25ខែកញ្ញាមាសមានតម្លៃ2,664ដុល្លារក្នុងមួយអោនឬស្មើនឹង $3,212 ដុល្លារក្នុងមួយរំលឹងក្រុមប្រឹក្សាសន្និសីទបានបង្ហាញថាទំនុកចិត្តអ្នកប្រើប្រាស់បានធ្លាក់ចុះពី 105.6 ទៅ 98.7 ក្នុងក្រុមចំនួនដែលបានព្យាករណ៍នៅចំនួន 103.8 ដោយសារតែការព្រួយបារម្ភកាន់តែខ្លាំងឡើងអំពីទីផ្សារការងារនិងទស្សនវិស័យសេដ្ឋកិច្ចទាំងមូលមិនតែប៉ុណ្ណោះទិន្នផលមូលបត្របំណុលរដ្ឋាភិបាលរយៈពេល10ឆ្នាំរបស់អាមេរិកបានធ្លាក់ចុះដល់ 3.73% ស្របពេលដែលសន្ទុះប្រាក់ដុល្លារអាមេរិកដែលគិតថា DHY បានធ្លាក់ចុះជាង 0.42% លោកស្រីដាណាផេតឺសុនដែលជាប្រធានសេដ្ឋវិទូនៅក្រុមប្រឹក្សាសន្និសីទបាននិយាយថាការធ្លាក់ចុះនៃសមាសធាតុសំខាន់ៗទាំងអស់នេះអាចឆ្លុះបញ្ចាំងពីការព្រួយបារម្ភរបស់អ្នកប្រើប្រាស់អំពីទីផ្សារការងារនិងប្រតិកម្មចំពោះការកើនឡើងប្រាក់បៀវត្សរ៍យឺតនិងការបើកចំនួនការងារមានចំនួនតិចជាងមុនហើយភាពតានតឹងនៅមជ្ឈមណ្ឌលពាបានកើនឡើងកាន់តែខ្លាំងក្លានៅពេលដែលក្រុមហេសបូឡាបានជំរុញឲ្យអ៊ីរ៉ង់បើកការវាយប្រហារប្រឆាំងនឹងអ៊ីស្រាអែលនិងបានធ្វើឲ្យតម្លៃមាសបន្តកើនឡើងនេះបើយោងទៅតាមសារព័ត៌មាន Axios បានចុះផ្សាយលោក Bob Habercon អ្នកយុទ្ធសាស្ត្រទីផ្សារជាន់ខ្ពស់នៅក្រុមហ៊ុន OGO Future បាននិយាយថាមានអាចកើនលើសពី $2,700 ដុល្លារក្នុងមួយអោនប្រហែលជានៅចុងសប្តាហ៍នេះប្រសិនបើការកើនឡើងនៃចំនួននៅមជ្ឈមណ្ឌលពីរនៅតែបន្តទន្ទឹមនឹងនោះអភិបាលរបស់ប្រធានធនាគារកណ្ដាលគឺលោកស្រី Michelle Bowman បាននិយាយថាហានិភ័យចំពោះអតិផរណានៅតែសំខាន់ដោយសារតែវាបានបង្ហាញពីការវោហវែងនៃការកាត់បន្ថយអត្រាការប្រាក់ដើម្បីការពារហានិភ័យនៃការកើនឡើងរបស់អតិផរណាដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងហាងឆេងមីសប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកលោកអ្នកអាចតាមដានបានតាមរយៈ Channel Telegram របស់ Mastercard Academy ដែលគ្រាន់តែចុចនៅក្នុង link ដែលបានដាក់នៅក្នុង caption ខាងក្រោមវីដេអូសូមអរគុណ។